ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងលើកយករឿងរ៉ាវដ៏សាហាវព្រឺព្រួយមួយទៀតហើយយកមកជូនបងប្អូនទាំងអស់គ្នាតាក់ទងទៅនឹងរឿងថ្មប់ក៏ដូចជាអាបដែលបានអុកលុកនៅក្នុងភូមិហើយរឿងនេះគឺបានកើតឡើងនៅក្នុងខេត្តពោធិ៍សាត់គឺកើតឡើងនៅក្នុងភូមិរបស់គ្រូភូមិបងប្អូនប្រហែលជាចាំឈ្មោះរបស់គ្រូភូមិហើយគ្រូភូមិគាត់គឺជាបងថ្លៃរបស់ពុកឈឿននឹងឯងកាលនោះគឺស្រុកភូមិរបស់គាត់រស់នៅសុខសប្បាយណាស់តែចាប់តាំងពីមានគ្រួសារមួយបានមករស់នៅក្នុងស្រុកភូមិរបស់គាត់ក៏ចាប់ផ្ដើមមានអ្នកឈឺក៏ដូចជាមានបញ្ហាកើតឡើងជារឿយៗហើយគ្រួសារដែលទើបតែមកនៅនោះគឺមានតែស្ត្រីចំណាស់វ័យប្រហែលជា50ឆ្នាំជាងរួមជាមួយនឹងកូនស្រីម្នាក់វ័យប្រហែលជា18ឆ្នាំស្ត្រីចំណាស់ម្នាក់នោះគឺគាត់មានឈ្មោះថាយាយតយចំណែកកូនស្រីរបស់គាត់គឺមានឈ្មោះថាស្រីមុំហើយយាយតយនេះគឺគាត់ប្រកបមុខរបរជាគ្រូស្នេហ៍ក៏ដូចជាការធ្វើអំពើអីជាដើមអ្នកភូមិនៅពេលដែលចង់ធ្វើស្នេហ៍ទៅលើអ្នកណាម្នាក់ក៏ដូចជាចង់ដាក់អំពើលើអ្នកណាម្នាក់គឺតែងតែទៅរកគាត់រហូតនឹងចំពោះពិធីដែលគាត់តែងតែធ្វើឲ្យគេនោះភាគច្រើនគឺទទួលបានជោគជ័យហើយចំពោះលៀបសការៈក៏គាត់បានច្រើនតាមនឹងដែរធ្លាប់មានអ្នកភូមិម្នាក់បាននិយាយថានៅពេលដែលគាត់ទៅរកស្ត្រីចំណាស់ម្នាក់នោះដើម្បីឲ្យធ្វើស្នេហ៍គឺស្ត្រីចំណាស់ម្នាក់នឹងគឺគេទាដង្វាយជាឈាមស្រស់សាច់ស្រស់រួមជាមួយនឹងមាសប្រាក់ជាដើមរបៀបថាឈាមស្រស់សាច់ស្រស់នោះគឺគាត់ទុកសម្រាប់ធ្វើពិធីផ្សេងចំណែកមាសប្រាក់ក៏ដូចជាលុយកាក់គឺគាត់ទុកសម្រាប់ជាតំណិបហើយតាមជំនឿរបស់ខ្មែរយើងនៅពេលដែលគ្រូអាគមណាទាតំណិបក៏ដូចជាទាលៀបសការៈពីអ្នកដែលមកពឹងពាក់គឺច្បាស់ជាសាបប៉ុន្តែគ្រូនេះគឺខុសគេនៅពេលដែលគាត់ទទួលបានលៀបសការៈកាន់តែច្រើនពិធីដែលគាត់ធ្វើគេនោះគឺកាន់តែជោគជ័យប៉ុន្តែនេះគ្រាន់តែជារឿងមួយផ្នែកទេអ្វីដែលអ្នកភូមិបានកត់សង្កល់នៅពេលយប់គឺតែងតែឃើញមានភ្លើងហោះចេញពីផ្ទះរបស់គាត់រហូតរបៀបថាហោះចេញពីបង្អួចហើយក៏ហោះទៅកាន់វាលស្រែក៏ដូចជាទៅកាន់កន្លែងផ្សេងៗបើសិនជាមានអ្នកភូមិណាម្នាក់បានឃើញហើយរួចយករឿងនេះទៅប្រាប់អ្នកផ្សេងម្នាក់នោះគឺច្បាស់ជាធ្លាក់ខ្លួនឈឺរហូតដល់ស្លាប់ក៏មានដែរដូចនេះទើបអ្នកភូមិចេះតែស្ងាត់ពីមួយថ្ងៃទៅមួយថ្ងៃទោះបីជាបានឃើញភ្លើងនោះក៏ដោយគ្មានអ្នកណាហ៊ានជាមួយគាត់នោះទេបើនិយាយអំពីសត្វចិញ្ចឹមវិញដូចជាមាន់ទាអីជាដើមគឺតែងតែមានស្អីចូលមកខាំហែកស៊ីរហូតគឺម្នាក់ម្នាក់ពិតជាពិបាកចិត្តខ្លាំងណាស់រហូតវាបានកើតឡើងទៅលើគ្រូសារបស់គ្រូភូមិគ្រូភូមិក៏គាត់ដឹងថានេះគឺជាស្នាដៃរបស់អ្នកណាដែរប៉ុន្តែគាត់មិនហ៊ានជាមួយគេឡើយប្រគាត់មិនចេះនៅមន្តអាគមដោយប្អូនថ្លៃរបស់គាត់នោះទេហើយណាមួយប្អូនថ្លៃរបស់គាត់នៅឆ្ងាយទៀតដូចនេះគឺពិបាកទាក់ទងគ្នាណាអញ្ចឹងមានតែចាំថ្ងៃដែលប្អូនថ្លៃគាត់មកលេងទើបគាត់និយាយរឿងនេះប្រាប់ទៅប្អូនថ្លៃមានថ្ងៃមួយនៅពេលដែលកូនជាងរបស់គាត់កំពុងតែធ្វើឆ្នាំកូនជាងម្នាក់ក៏បាននិយាយថាក
ការពីយប់មិញគឺគាត់បានឃើញអារបស់យាយតយគឺគាត់បានហោះទៅស៊ីកង្កែបនៅវាលស្រែគឺពិតជាគួរឲ្យព្រឺក្បាលខ្លាំងណាស់ហើយគាត់ថាសភាពមុខនោះគឺជាយាយតយច្បាស់ណាស់ហើយវាមិនដូចជាអាបដែលគេធ្លាប់និយាយនោះឡើយអាបនៅពេលដែលគាត់ឃើញគឺមានសភាពមុខស្លេកស្លាំងហើយគឺគ្មានចង្កូមនោះទេគឺមានតែធ្មេញធម្មតាគ្រាន់តែថាដកកហើយមានភ្លើងក្រហមនៅនឹងទ្រូងពេលនោះគឺគាត់ឈរឡើងញ័រជើងតែម្ដងគឺឃើញយាយតយកំពុងអោនស៊ីកង្កែបនៅក្បែរវាលស្រែរបស់អ្នកភូមិម្នាក់គ្រាន់តែឮបរោះម្នាក់នោះនិយាយអញ្ចឹងគ្រូភូមិក៏បាននិយាយថាគុំនិយាយតទៀតអីក្រែងឯងដឹងហើយតែថាអ្នកដែរនិយាយរឿងរបស់គាត់ចុងក្រោយមានលទ្ធផលបែបណាហើយបើសិនជាបានឃើញលោកក្រោយដើរចេញទៅធ្វើគុំឃើញគឺល្អជាងបរោះម្នាក់នោះក៏តបថាបាទបងលើកក្រោយខ្ញុំឈប់និយាយហើយតែនេះខ្ញុំគ្រាន់តែនិយាយឲ្យបងប្អូនដែលធ្វើការជាមួយគ្នាស្ដាប់ទីតែសូមកុំនិយាយរឿងនេះឲ្យអ្នកផ្សេងដឹងឲ្យសោះព្រោះថាបើសិនជានិយាយទៅខ្លាចបែកធ្លាយទៅដល់យាយតយហើយខ្លាចគាត់ធ្វើអំពើដាក់ខ្ញុំគឺខ្ញុំស្រីវពៀនខ្លាំងណាស់ពេលហ្នឹងក៏មានអ៊ំស្រីម្នាក់លូកមាត់ថាអើបាយដឹងអញ្ចឹងហើយនិយាយធ្វើអីយីអាមួយនេះកំឡុងពេលដែលពួកគាត់កំពុងនិយាយនោះក៏បានឃើញស្រីមុំដែលជាកូនស្រីរបស់យាយតយដើរកាត់នេះហើយឃើញនាងកាន់កន្ត្រកទំនងដូចជាមកពីផ្សារអ៊ំស្រីម្នាក់ដែលកំពុងធ្វើឆ្នាំងគាត់ក៏បានសាយសួរថាមីនាងអ่ะថ្ងៃនេះបានមកហូបអីដែរស្រីមុំពេលនោះគេក៏បានតបមកវិញថាចាមីងថ្ងៃនេះគឺខ្ញុំស្លសម្លកកោដោយសារតាម៉ែគាត់ចង់សម្លកកោហ្នឹងណាអញ្ចឹងខ្ញុំលាមីងសិនហើយព្រោះខ្ញុំប្រញាប់ទៅផ្ទះនៅពេលដែលនាងដើរទៅផុតបរោះម្នាក់ដែលនិយាយរឿងអំបែងមិញគេក៏បាននិយាយថាហើយមិនគួរណាស្រីមុំគ្នាកាត់មកជាកូនអាបសោះហើយមិនយូរទេខ្ញុំជឿថាស្រីមុំច្បាស់ជាស្នងពីម្ដាយគេអ៊ំស្រីម្នាក់នោះគាត់ក៏បានយកដៃទៅទះមាត់បរោះនោះតិចៗនឹងបាននិយាយថាហែងកុំមាត់រអិលខ្លាំងពេកទុកមាត់របស់ហែងស៊ីមាត់វិញល្អជាងអ្នកណាគេចង់ធ្វើអីក៏ធ្វើទៅនោះគឺជារឿងគ្រួសាររបស់គេគ្រូភុំពេលនោះគាត់ក៏បាននិយាយថាមែនហើយឲ្យគេចង់ធ្វើអីធ្វើទៅសំខាន់កុំឲ្យគេមកប៉ះពាល់យើងបើទោះបីជាអ្នកភូមិគ្រប់គ្នាខ្លាចរអាជាមួយយាយតយក៏ដោយប៉ុន្តែអ្នកភូមិមិនបានស្អប់ខ្ពើមស្រីមុំនោះទេគឺរាប់អានគ្នាដូចជាកូនក្មួយដែលនៅក្នុងភូមិនេះអញ្ចឹងដោយសារតែនាងគឺជាក្មេងស្លូតក៏ដូចជាក្មេងល្អដែលចេះជួយទុកធុរៈអ្នកភូមិបើនិយាយពីកំឡោះកំឡោះនៅក្នុងភូមិនេះទោះដឹងថានាងជាស្រីស្អាតក៏ដោយក៏គ្មានអ្នកណាហ៊ានស្រឡាញ់ដែរដោយសារតែដឹងថានាងគឺជាកូនរបស់អាបលុះរំលងប្រមាណថ្ងៃក្រោយមកគ្រូភុំគាត់មិនបានឃើញបរោះម្នាក់ដែលនិយាយរឿងកាលពីប្រមាណថ្ងៃមុនមកធ្វើការនោះទីគាត់ពិតជាចម្លែកចិត្តមែនទែនហើយមិនមែនគេទើបតែឈប់នោះទេគឺគេឈប់រយៈពេល2ថ្ងៃហើយ
ដោយគាត់សង្ស័យគាត់ក៏បានឲ្យកូនក្មួយរបស់គាត់ទៅតាមគេដល់ផ្ទះនៅពេលដែលទៅដល់គឺឃើញបុរសម្នាក់នោះគឺធ្លាក់ខ្លួនឈឺបាត់ទៅហើយថែមទាំងមានសភាពស្លេកស្លាំងទៀតផងដូចជាមនុស្សគ្មានបានដេកបានពួនអញ្ចឹងចំណែកសក់របស់គេក៏ចាប់ផ្ដើមជ្រុះដែរនៅពេលដែលគ្រូភូមិបានដឹងរឿងនេះគាត់ក៏បានហៅគ្រូពេទ្យនៅក្នុងភូមិឲ្យទៅមើលបុរសម្នាក់នោះនៅពេលដែលគ្រូពេទ្យមើលទៅអាការៈរបស់គេដូចជាការជំងឺគ្រុនឈាមគ្រុនចាញ់អញ្ចឹងប៉ុន្តែគេថាអាការៈនេះគេមិនដែលធ្លាប់ជួបនោះទេអញ្ចឹងតើតែនាំគេទៅមណ្ឌលសុខភាពមកដល់ត្រឹមនេះទើបគ្រូភូមិនឹកឃើញដល់រឿងដែលបុរសម្នាក់នោះនិយាយដើមរបស់យាយតយគាត់ដឹងថានេះប្រហែលជាស្នាដៃរបស់យាយតយហើយគាត់ក៏បានយកបុរសម្នាក់នោះដើម្បីទៅវត្តឲ្យលោកស្រោចទឹករំដោះគ្រោះនៅពេលដែលយកទៅឲ្យលោកឪមើលនៅក្នុងវត្តលោកក៏មានសន្និដ្ឋានថានេះគឺជាមន្តអាគមរបស់អាបហើយអំពើអំពន់ដែលគេដាក់នេះគឺគេមិនយកភ្លាមភ្លាមនោះទេគឺឲ្យបរិសម្នាក់នេះធ្លាក់ខ្លួនឈឺពីមួយថ្ងៃទៅមួយថ្ងៃរហូតដល់ថ្ងៃគេកំណត់ទើបគេយកទៅរបៀបថាឲ្យបរិសម្នាក់នេះរស់នៅយ៉ាងវេទនាតែម្ដងពេលនោះគ្រូភុំគាត់ក៏បាននិយាយទៅលោកឪថាតើលោកឪអាចកំចាត់អាបនោះឲ្យចេញពីភូមិបានទេអ្នកភូមិរបស់យើងពិតជាខ្លាចរអាអាបស្រីម្នាក់នោះណាលោកឪក៏មានសង្ឃដីកាតបមកវិញថាអាត្មាមិនអាចធ្វើរឿងនេះបាននោះទេព្រោះអាត្មាគឺជាសង្ឃប៉ុន្តែអាត្មាអាចជួយព្យាបាលជំងឺបុរសម្នាក់នេះបានបើរឿងផ្សេងទៀតអាត្មាមិនទទួលធ្វើឡើយតែពួកញោមទាំងអស់គ្នាអាចទៅពឹងពាក់នៅគ្រូអាគមណាខ្លាំងៗបាននៅពេលដែលលោកឪស្រោចទឹកម្ដោះគ្រោះក៏ដូចជាស្រោចទឹកលើករាសីឲ្យបរិសម្នាក់នោះហើយឃើញថាបរិសម្នាក់នោះរៀងក្រាន់បាយជាងមុនរបៀបថាគេបានជាពីជំងឺនោះ 80% ហើយចំពោះ 20% ទៀតគឺលោកឪឲ្យយកបរិសម្នាក់នេះទៅមន្ទីរពេទ្យឲ្យគេព្យាបាលទៅគេច្បាស់ជាពីជំងឺនោះមិនខានហើយហាមដាច់ខាតគឺគុំនិយាយរឿងអ្វីតាក់ទងនឹងគេទៀតឲ្យសោះព្រោះថាពពុះអាបធ្មប់នេះគឺវាអាចស្ដាប់ដឹងរឿងដែលយើងនិយាយគ្រប់គ្នាដោយស្ដាប់នៅសង្ឃដីការបស់លោកអើរួយក៏បានថ្វាយបង្គំលាចេញមកតែម្ដងលោកមិនយូរប៉ុន្មានបុរសម្នាក់នោះក៏បានជាពីជំងឺប៉ុន្តែចេះតែមានរឿងចម្លែកបានកើតឡើងនៅក្នុងភូមិរហូតអ្នកខ្លះថាបាត់មន់អ្នកខ្លះថាបាត់ទាអ្នកខ្លះថាបាត់ឆ្កែបាត់ឆ្មាគឺវាជារឿងដែលច្រំដែរធ្វើឲ្យអ្នកភូមិខ្លះគឺមានការខឹងសម្បារយ៉ាងខ្លាំងសឹងតែគ្រប់គ្នាទៅផ្ទះរបស់យាយតយនោះតែម្ដងតែដោយហេតុថាខ្លាចនេះគឺជាអំពើខុសច្បាប់ព្រោះថាមេភូមិក៏ដូចជាខាងប៉ូលីសគេមិនជឿទៅលើរឿងអបិយជំនឿអីទាំងអស់នោះទេទើបបានជាគ្រប់គ្នាចេះតែបណ្ដោយពីមួយថ្ងៃទៅមួយថ្ងៃលុះនៅថ្ងៃមួយមាននារីម្នាក់វ័យប្រហែលជា20ជាងគឺនាងបានឈឺពោះឆ្លងទន្លេហើយផ្ទះរបស់នាងគឺនៅចុងភូមិឯណោះគឺរបៀបថាផ្ទះរបស់នាងនៅឆ្ងាយពីគេពីឯងតែម្ដងចំណែកប្ដីរបស់នាងគឺទៅរកស៊ីនៅស្រុកឆ្ងាយបាត់ទៅហើយគឺគេទៅកំឡុងពេលដែលប្រពន្ធរបស់គេកំពុងតែពពោះគេគិតថាទៅស្រុកឆ្ងាយបែបនេះ
ដើម្បីទៅរកប្រាក់ទុកសម្រាប់ពេលដែលប្រពន្ធរបស់គេឆ្លងទន្លេហើយគេក៏បានផ្ដាំអ្នកភូមិនៅក្បែរនោះឲ្យជួយមើលប្រពន្ធរបស់គេផងនិយាយទៅពេលដែលនាងឈឺពោះភ្លាមៗនោះគឺគ្មានអ្នកណាដឹងទេរហូតតតែម៉ោង7ជាងគឺតតែនាងបាយទឹកភ្លោះទើបបានឮសំឡេងនាងស្រែកមួយវ៉ាស់ពេលដែលអ្នកភូមិគេដើរកាត់នោះទើបគេចូលទៅមើលហើយអ្នកដែលចូលមកមើលនោះគឺជាបរិសម្នាក់ដែលគេទើបតែត្រឡប់មកពីស្រែចំការដោយគេឃើញបែបនេះគេក៏បានរត់ទៅផ្ទះយាយម៉បតែម្ដងដើម្បីហៅឲ្យមកជួយសម្រាលកូនឲ្យនាងតែអ្វីដែលនឹកស្មានមិនដល់គឺបងប្អូនដឹងថាពូគាត់បានឃើញអ្វីទេគឺបានឃើញយាយតយកំពុងតែលិតទឹកភ្លោះក៏ដូចជាលិតឈាមដែលប្រឡាក់ជាប់នៅនឹងក្តារពួកគេពេលនោះក៏បានស្រែកមួយវ៉ាស់ធ្វើឲ្យយាយតយភ្ញាក់ពេលដែលគាត់ដឹងថាមានមនុស្សមកហើយគាត់ក៏បានលោតតាមទ្វារខាងក្រោយផ្ទះនោះគឺរត់សំដៅទៅផ្ទះរបស់គាត់តែម្ដងអ្នកខ្លះគេនៅបង្កើតកូនឲ្យស្ត្រីមេនោះបន្តចំណែកអ្នកខ្លះទៀតគឺរត់ដេញតាមយាយតយរហូតទៅដល់ផ្ទះគាត់នៅពេលដែលទៅដល់ឃើញយាយតយកំពុងតែអង្គុយហូបបាយជាមួយកូនធម្មតាតើអ្នកដែលមកលិតទឹកភ្លោះបាយមិញគឺជាអ្នកណាទៅនៅពេលដែលអ្នកភូមិកំពុងតែស្រែកវោកវាស់នៅមុខផ្ទះរបស់គាត់នោះខាងមេភូមិគេក៏បានមកសួរនាំថាមានបញ្ហាអ្វីមែនទេបន្ទាប់មកអ្នកភូមិគេក៏បានរៀបរាប់រឿងរ៉ាវដែលពួកគេបានឃើញតែស្រីមុំថាម្ដាយរបស់នាងគឺនៅអង្គុយហូបបាយជាមួយនាងយូរហើយគឺគាត់មិនបានទៅណានោះទេខាងមេភូមិពេលហ្នឹងគាត់ក៏សម្រួលដោយគិតថាប្រហែលជាអ្នកភូមិទាំងអស់នោះស្រវាំងភ្នែកទេដឹងអាចគឺជាអ្នកផ្សេងក៏ថាបានដែរអ្នកដែលរត់តាមនោះគេបានត្រឹមតែចម្លែកចិត្តគេមិនអាចធ្វើអ្វីបានទាំងអស់ពួកគេក៏បានត្រឡប់ទៅកន្លែងដែលគេសម្រាលកូនវិញហើយចាប់តាំងពីថ្ងៃនោះមករឿងដែលមានគេទៅលិតទឹកភ្លោះនោះក៏បានល្បីសុះសាយពេញភូមិអ្នកខ្លះគេនិយាយថាគឺជាប្រលឹងធ្មប់របស់យាយតចិញ្ចឹមនឹងឯងព្រោះថាប្រលឹងធ្មប់ក៏ដូចជាវិញ្ញាណដែលគាត់ចិញ្ចឹមនោះគឺវាអាចមានសិទ្ធិក្រឡាខ្លួនខ្លាយជារូបកាយដែលវាស្នងបានចំណែកស្រីមុំវិញចាប់តាំងពីថ្ងៃដែលនាងនិយាយការពីម្ដាយនោះអ្នកភូមិចាប់ផ្ដើមស្អប់មុខនាងហើយពេលដែលនាងទៅណាមកណាអ្នកភូមិគេមិនដែលនិយាយរកនាងនោះទេទោះបីជានាងនិយាយរកនឹងសួរពួកគេក៏ដោយក៏ពួកគេមិនបាននិយាយជាមួយនាងដែរជាពិសេសគឺអ្នកលក់បន្លែលក់សាច់គឺគេឈប់លក់ឲ្យតែម្ដងគឺមានតែអ្នកដែលមិនដឹងរឿងនោះទេដែលគេនៅតែបន្តលក់ឲ្យនាងធម្មតាលោកមិនយូរប៉ុន្មានលោកពុកទាំង4រួមជាមួយខុនក៏បានមកលេងផ្ទះរបស់គ្រូភុំដោយសារតែពុកឈឿនខានមកលេងផ្ទះបងថ្លៃយូរណាស់មកហើយគ្រាន់តែជួបគ្នាភ្លាមគ្រូភុំក៏បានរត់ទៅឲ្យពុកឈឿននឹងបាននិយាយថាហេតុអ្វីក៏ឯងមិនដែរមកលេងបងអញ្ចឹងឯងដឹងទេថាបងនឹកឯងខ្លាំងណាស់ពុកឈឿនក៏បាននិយាយថាបាទបងដោយសារតែមួយរយៈនេះខ្ញុំរវល់ខ្លាំងពេកហើយណាមួយពួកខ្ញុំណាត់គ្នាមិនដែរត្រូវទេនៅពេលដែលខ្ញុំមកបួលមកអ្នកនោះរវល់នៅពេលដែលអ្នកនោះទំនេរ
បបុលអ្នកនេះគេថាគេរវល់ម្ដងគឺពិបាកខ្លាំងណាស់ទម្រាំតែទំនេរជុំគ្នាទើបពួកខ្ញុំមកនឹងឯងពេលនោះពួកគាត់ក៏នាំគ្នាដកមេនិងនិយាយប្រាច់គ្នាពីនេះពីនោះជាពិសេសពុកឈឿនក៏បានសួរនាំអំពីមុខរបរដែលគ្រូភូមិគាត់រករាល់ថ្ងៃនេះតើកាក់កបឬអត់គ្រូភូមិក៏បានតបថាឥឡូវមិនសូវជាដាច់ទុចមុនទេដោយសារតែឥឡូវមានគេបើកសិប្បកម្មធ្វើឆ្នាំងនឹងច្រើនដូចនេះកន្លែងណាចិត្តគឺគេទៅរកកន្លែងនឹងហើយណាមួយកន្លែងបងគឺវាឆ្ងាយផងដូចនេះគេមិនសូវជាមកនោះទេពុកឈឿនក៏បាននិយាយថាធម្មតាការលក់ដូរវាអញ្ចឹងហើយបងមិនមែនដាច់រហូតនោះទេនិយាយអញ្ចឹងតើកូនប្រពន្ធរបស់លោកបងសុខសប្បាយតើតើអីគ្រូភូមិក៏បានតបថាមានអីពួកគេសុខសប្បាយតើតែពុកឈឿនដោយគាត់ស្គាល់ចរិតបងថ្លៃរបស់គាត់ច្បាស់គាត់ក៏បានសួរថាសុខមែនក៏អីបងប៉ុន្តែតាមដែលខ្ញុំមើលទៅទឹកមុខរបស់បងឯងដូចជាមិនសូវសុខប៉ុន្មានទេតើមានបញ្ហាអ្វីមែនគ្រូភូមិគាត់លើកមួយកែវគាត់ក៏បាននិយាយថាយើងដូចជាមិនចង់និយាយសោះគឺវាតាក់ទងទៅនឹងរឿងមុនអាគមអូម៉ាមនឹងឯងឯងនឹងទីនៅក្នុងភូមិបងឥឡូវគឺមានអាបមករស់នៅហើយអាបស្រីនោះមិនបានទេកាចខ្លាំងណាស់អ្នកដែលហ៊ាននិយាយរឿងរបស់គេគឺភ័យច្រើនធ្លាក់ខ្លួនឈឺអីនឹងឯងឯងជាគ្រូមុនអាគមគឺឯងដឹងស្រាប់ហើយពេលនោះពុកឈឿនក៏បានតបថាមានរឿងអញ្ចឹងផងឲ្យបងក៏ទៅសម័យនេះនៅមានអាបទៀតតើវានៅកន្លែងណាបងបើខ្ញុំដឹងខ្ញុំទៅកាត់ពូវៀនវាយកមកត្រាំស្រាផឹកតែម្ដងពេលនោះគ្រូភូមិក៏បាននិយាយថាបងមិនហ៊ាននិយាយទេតែចាំបងជួយទៅមើលព្រោះថាពេលដែលបងទៅជួបលោកឪក៏មានសន្និការថាមិនអាចនិយាយអ្វីពាក់ព័ន្ធនឹងវាបាននោះទេព្រោះវាអាចដឹងនឹងលឺសម្ដីដែលយើងនិយាយពេលនោះពុកឆៃក៏បាននិយាយថាមែនហើយបងដូចបងភូមិនិយាយអញ្ចឹងប្រភេទអាបធ្មប់អស់នេះនៅពេលដែលវាបាយអាគមដល់កម្រិតកំពូលសំបីតែយើងនិយាយអ្វីពីវាក៏វាដឹងដែរដូចនេះបើបងភូមិមិននិយាយក៏ល្អម្យ៉ាងដែរតែពុកឈឿនថាទៅខ្លាចអីបងបើមានពួកខ្ញុំនៅកន្លែងនេះហើយហ្នឹងពេលនោះពួកគាត់ក៏នាំគ្នាសើចគ្រូភូមិគាត់ហូបបណ្ដើរគាត់ក៏បានចង្អុលទៅបរោះម្នាក់ដែលឈឺការពេលលើកមុនគាត់ថានោះអាមួយនឹងហើយបងដែលវានិយាយរឿងគេហើយក៏បានធ្លាក់ខ្លួនឈឺគឺទៅតែជានឹងឯងពុកឈឿនសម្លឹងមើលទៅគេរួចគាត់ក៏បានលើកអកមួយកៅទៀតរួចគាត់ក៏បាននិយាយថាឥឡូវមិនអីទេចាំមើលល្ងាចចាំបងឯងជូនខ្ញុំទៅផ្ទះរបស់គេទៅខ្ញុំនឹងទៅមើលដល់ផ្ទាល់តែម្ដងថាវាយ៉ាងម៉េចបានជាអ្នកភូមិខ្លាចរអាយ៉ាងនេះពេលនោះពុកឌីក៏បាននិយាយថាអើបើឯងចង់ទៅមើលទៅមើលទៅអញមិនទៅទេអញខ្លាចណាពុកឈឿនក៏បានតបអើមិនអីទេឯងនៅផ្ទះទៅអញទៅតែជាមួយបងភូមិក៏បានដែរពេលនោះពុកឆៃនិងពុកដួងក៏បានទៀតទៅតាមរួមជាមួយខុនតែពុកឈឿនថាមិនបាច់ទេគាត់ទៅតែជាមួយពុកឆៃរួមជាមួយគ្រូភូមិបានហើយពេលហ្នឹងពូគាត់ទាំងអស់គ្នាក៏យល់ព្រមនៅពេលដែលពូគាត់កំពុងតែអង្គុយផឹកនោះអ៊ំស្រីម្នាក់ដែលនិយាយរឿងការពីលើកមុនគាត់ក៏បានមកអង្គុយនៅទីនេះហើយគាត់ក៏បានសួរមកពុកឈឿនថា
នឹងមែនបងឈឿនដែលបងភុំគាត់និយាយថាជាប្អូនថ្លៃរបស់គាត់ហើយក៏ជាគ្រូមន្តអាគមនឹងមែនទេពុកឈឿនថាបាទគឺខ្ញុំនឹងហើយតើមានការអ្វីដែរបងស្រីពេលនោះអ៊ំស្រីម្នាក់ហ្នឹងគាត់ក៏បាននិយាយថាបើសិនជាលោកគ្រូទៅបងក្រាបអាបនោះមែនសូមលោកគ្រូជួយក្មេងស្រីដែរនៅជាមួយគាត់ផងនាងគឺជាកូនបង្កើតរបស់អាបស្រីនឹងឯងហើយចាប់តាំងពីថ្ងៃដែលនាងការពារម្ដាយរបស់នាងនោះមកអ្នកភូមិគ្រប់គ្នាគឺចាប់ផ្ដើមសពនាងហើយគឺមានតែខ្ញុំទេដែលនៅរាប់អាននាងធម្មតាសង្ឃឹមថាលោកគ្រូជួយនាងបានចុះពុកឈឿនគ្រាន់តែស្ដាប់ឮភ្លាមគាត់ក៏បាននិយាយទៅភ្លាមថាយ៉ាងម៉េចអាបនឹងមានកូនស្រីទៀតវិវរហើយក្មេងស្រីនោះគឺច្បាស់ជាអាចនឹងស្នងទាយាទអាបពីម្ដាយរបស់គេមិនខានរឿងនេះគឺមិនអាចទុកយូរបានឡើយបើសិនជានៅតែបន្តទុកទៀតច្បាស់ជាមានបញ្ហាដល់ក្មេងស្រីនោះនៅពេលដែលនិយាយគ្នាចប់អ៊ំស្រីម្នាក់នោះគាត់ក៏ទៅធ្វើការគាត់វិញធម្មតាហើយនៅពេលល្ងាចចូលមកដល់គ្រូភុំរួមជាមួយពុកឈឿនពុកឆៃក៏បានដើរសំដៅទៅកាន់ផ្ទះរបស់យាយតយហើយនៅពេលដែលគាត់ដើរនោះគឺគាត់ធ្វើដើរមើលផ្ទះអ្នកនេះមើលផ្ទះអ្នកនោះគឺមិនឲ្យអាបស្រីអ្នកនោះដឹងខ្លួននោះឡើយនៅពេលដែលគាត់ដើរផុតផ្ទះអ្នកភូមិមួយចំនួនក៏បានដើរមកដល់ផ្ទះរបស់យាយតយល្មមនៅពេលដែលដើរមកដល់គាត់ក៏បានធ្វើជាឈរជួបារីសម្លឹងទៅកាន់វាលស្រែគឺមិនឲ្យអ្នកណាគេចាប់អារម្មណ៍ពួកគាត់នោះទេហើយពួកគាត់ក៏ធ្វើជានិយាយសោចនេះសោចនោះមួយសិនទោះពុកឆៃក៏បានកេះឲ្យគ្រប់គ្នាសម្លឹងទៅផ្ទះរបស់យាយតយគឺឃើញមានមនុស្សស្រីម្នាក់បានដើរចេញពីផ្ទះរបស់គាត់ហើយក៏លេចមើលឆ្វេងមើលស្ដាំបន្ទាប់មកគេក៏បានក្លុំក្រមាក្បាលហើយក៏បានដើរចេញបាត់ទៅតាមមើលម្នាក់ស្រីនឹងទៅរកយាយអាបនោះធ្វើអ្វីមិនខាននៅពេលដែលពួកគាត់ឈរសម្លឹងមួយសន្ទុះក៏បានឃើញស្រីមុំដែលជាកូនស្រីរបស់យាយអាប់នោះដើរមកខាងមុខផ្ទះមិនដឹងថានាងដើរមកធ្វើអ្វីនោះទេគឺដើរជារបៀបលឹបលោលឹបលោហើយក៏បានដាក់ជាសំណែននៅក្រោមដើមឈើមួយដើមនៅពេលដែលនាងចូលទៅខាងក្នុងផ្ទះវិញបាត់ពុកឈឿនក៏បាននិយាយថាស្ត្រីនេះបើគេហ៊ានប្រើកូនស្រីធ្វើដល់ថ្នាក់នេះហើយខ្ញុំជឿថាថ្ងៃក្រោយក្មេងស្រីម្នាក់នេះច្បាស់ជាស្នងទាយាទអាបពីនាងមិនខានបើអញ្ចឹងមែនយើងគួរធ្វើយ៉ាងម៉េចទៅបងពុកឆៃក៏បាននិយាយថាមានធ្វើយ៉ាងម៉េចបងគឺមានតែចាំមើលសិនហើយព្រោះឮថាខាងប៉ូលីសនិងខាងមេភូមិគេមិនជឿរឿងទាំងអស់នោះទេបើសិនជាយើងចេះតែចូលទៅប្រៀបប្រដាគេច្បាស់ជាចោទថាយើងចង់ទៅបំពានកូនស្រីរបស់គេឬក៏ចង់ប្លន់គេជាដើមរឿងនេះគឺមិនមែនលេងសើចទេបងពុកឈឿនថាមែនហើយបងគឺចាំមើលតាមនឹងសិនទៅអញ្ចឹងយើងមានតែរៀបផែនការទេហើយត្រូវហៅខាងប៉ូលីសក៏ដូចជាមេភូមិនោះឲ្យមកឈរមើលផ្ទាល់ភ្នែកតែម្ដងនៅពេលដែលពួកគាត់
និយាយគ្នាចប់ពូគាត់ក៏បានដើរទៅមុខផ្ទះរបស់យាយតយហើយក៏បានសម្លឹងឃើញយាយតយកំពុងតែអង្គុយហូបអ្វីម្យ៉ាងនៅខាងក្រោមផ្ទះមិនដឹងថាជាបាយឬក៏អ្វីទេហើយពូគាត់ក៏បានដើរបង្ហោះមកផ្ទះរបស់គ្រូភូមិវិញដើម្បីផឹកបន្តលុះមិនយូរប៉ុន្មានក៏បានឮដំណឹងថាស្ត្រីម្នាក់ដែលសម្រាលកូនកាលពីលើកមុននោះគេក៏បានធ្លាក់ខ្លួនឈឺគឺឈឺឡើងស្គមរៀងរៃតែម្ដងមិនដឹងថាគេកើតអ្វីនោះទេគ្រូភុំដោយគាត់ដឹងថាប្អូនថ្លៃរបស់គាត់ជាគ្រូថ្នាំខ្មែរគ្រូឯដែរគាត់ក៏បានឲ្យពុកឈឿនទៅមើលនៅពេលដែលទៅមើលក៏មានអ្នកភូមិខ្លះគេបាននិយាយរឿងរ៉ាវពេលដែលនាងសម្រាលកូននោះឲ្យគាត់ស្ដាប់ពេលដែលគាត់ស្ដាប់រួចគាត់ក៏បាននិយាយថាយាយអាបនេះពិតជាចង្រៃមែនបានស៊ីបានចុករបស់គេហើយបើជាចង់យកគេទៅទៀតក៏ទៅយាយអាបនេះអាក្រក់មែនហើយពេលហ្នឹងអ្នកភូមិក៏បានសួរគាត់ថាឥឡូវតើយើងគួរធ្វើយ៉ាងម៉េចទៅលោកគ្រូពុកឈឿនថាមានយ៉ាងម៉េចគឺខ្ញុំនឹងជួយគេតាមអបិយជំនឿហើយបន្ទាប់មកត្រូវយកនាងទៅមន្ទីរពេទ្យបើសិនជាធ្វើមួយអត់មួយគឺច្បាស់ជាមានគ្រោះថ្នាក់ដល់ទាំងម្ដាយទាំងកូនមិនខានអ្នកភូមិពេលនោះគេក៏យល់រឿងនេះដែរពេលនឹងពុកឈឿនក៏បានឲ្យគេយកទឹកមួយផ្ដិលឲ្យគាត់នៅពេលដែលគេយកមកដល់គាត់ក៏បានសូត្រស្អីមិនដឹងទេដាក់ចូលទៅក្នុងទឹកនោះបន្ទាប់មកគាត់ក៏ដើរប្រោះព្រំទាំងក្មេងទាំងម្ដាយគឺប្រោះព្រំតាំងពីក្បាលរហូតដល់ចុងជើងបន្ទាប់មកគាត់ក៏បានយកទឹកនោះទៅដើរចាក់តាមសសរផ្ទះហើយកំឡុងពេលដែលធ្វើពិធីនោះគឺក្មេងម្នាក់នោះយំជាខ្លាំងនៅពេលដែលគាត់ធ្វើពិធីចប់ក្មេងនោះក៏ឈប់យំយ៉ាងចម្លែកនិយាយទៅសុខភាពរបស់ក្មេងនេះគឺមិនអីទេប៉ុន្តែម្ដាយគឺចាប់ផ្ដើមធ្លាក់ខ្លួនឈឺពីមួយថ្ងៃទៅមួយថ្ងៃឡើងស្គមរីងរៃតែម្ដងនៅពេលដែលគាត់ធ្វើពិធីចប់គាត់ក៏បាននិយាយទៅអ្នកភូមិថាឥឡូវយកនាងទៅមន្ទីរពេទ្យទៅហើយចុះអ្នកណាដែលជាប្ដីរបស់នាងដែរអ្នកភូមិអ្នកក៏បាននិយាយថាប្ដីរបស់នាងមិនទាន់ត្រឡប់មកវិញនោះទេគឺគេទៅរកស៊ីនៅស្រុកឆ្ងាយបាត់ទៅហើយពុកឈឿនថាអើមិនអីទេយកគេទៅមន្ទីរពេទ្យទៅហើយត្រូវយកយន្តនេះទៅបិទនៅមុខបន្ទប់ហើយចំណែកនៅផ្ទះនេះកុំអារម្មណ៍អីគាត់នឹងធ្វើពិធីឲ្យបន្ថែមរួចរាល់អ្នកភូមិប៉ុន្មានអ្នកនោះក៏បានយកនាងទៅមន្ទីរពេទ្យពិតមែននៅពេលដែលពួកគាត់ជួយរៀបផ្ទះនេះក៏ដូចជាវាយយន្តវាយអីរួចពួកគាត់ក៏នាំគ្នាត្រឡប់ទៅផ្ទះរបស់គ្រូភុំវិញហើយនៅពេលដែលទៅដល់គឺគ្រូភុំគាត់បានបបួលពុកទាំង4ហូបទៀតហើយគ្រាន់តែថាលើកនេះគឺពូគាត់ហូបនៅខាងក្រោយផ្ទះចំណែកនៅខាងក្រោយផ្ទះរបស់គាត់គឺទេសភាពស្អាតណាស់វាជាប្រភេទវាស្រែហើយសម្លឹងឃើញភ្នំតែម្ដងហើយនៅយប់ហ្នឹងក៏មានរឿងចម្លែកមួយបានកើតឡើងកំឡុងពេលដែលពូគាត់កំពុងតែហូបនៅខាងក្រោយផ្ទះនោះនៅពេលដែលពូគាត់កំពុងតែហូបម៉ោង8យប់ចូលមកដល់ក៏ស្រាប់តែឮសំឡេងក្រក់កំភ្លើងមួយផាំងបន្ទាប់មកពូគាត់ក៏នាំគ្នាអាចក៏មើលថាអ្នកណាគេបាញ់អីដំបូងក៏ស្មានតែអ្នកណាគេបាញ់ឆ្លុះបាញ់អីតើតែមួយសន្ទុះគាត់ក៏បានឃើញភ្លើងស្អីមិនដឹងទេហោះកាត់វាស្រែហើយចំណែកនៅខាងក្រោយនោះគឺមានភ្លើងគោបយ៉ាងច្រើនរួមជាមួយនឹងសំឡេងរបស់អ្នកភូមិ
ពួកគាត់ពេលហ្នឹងក៏បានຕົកកៅស្រាមួយឡែកហើយក៏បានរត់សំដៅទៅក្រុមអ្នកភូមិនោះតែម្ដងនៅពេលដែលទៅដល់គាត់ក៏បានសួរថាតើមានបញ្ហាអ្វីមែនទេពួកគេក៏បាននិយាយថាគឺពួកគេកំពុងតែដេញតាមអាបនៅពេលដែលឮបែបនេះពុកឈឿនពុកដួងពុកឆៃរួមជាមួយគ្រូភុំក៏បានរត់ទៅតាមតែម្ដងគឺអ្នកភូមិទាំងអស់នោះនាំគ្នារត់កាត់តាមវាលស្រែគឺដេញតាមភ្លើងអាបនោះនៅពេលដែលរត់មកដល់កន្លែងប្រឡាយទឹកមួយក៏សាប់តែបាត់ភ្លើងអាបនោះតែម្ដងពេលនោះពួកគាត់ក៏នាំគ្នាសួរថាតើមានអ្នកណាបានឃើញភ្លើងអាបនោះឬក៏អត់អីចឹងទៅតែពួកគេថាមិនឃើញនោះទេបានមួយសន្ទុះក្រោយមកពុកឌីក៏បានចង្អុលទៅភ្លើងនៅត្រើយម្ខាងប្រឡាយគឺមានន័យថាតើតែឆ្លងទឹកប្រឡាយនេះទើបបានទៅដល់កន្លែងភ្លើងអាបនោះអ្នកខ្លះគេក៏នាំគ្នាលុយទឹកទៅតាមតែអ្នកខ្លះគេថាមិនបាច់ទេគឺទៅមិនទាន់ឡើយហើយពេលហ្នឹងពួកគាត់ក៏នាំគ្នាត្រឡប់មកវិញទាំងមានការខឹងសម្បារយ៉ាងខ្លាំងពេលដែលពួកគាត់ដើរមកវិញនោះគ្រូភុំក៏បានសួរថាតើអាបនោះវាទៅធ្វើស្អីមែនទេបានជាបងប្អូនដេញតាមប្រផាត់ប្រផាយយ៉ាងនេះអ្នកភូមិម្នាក់គាត់បានប្រាប់ថាគឺយាយតយបានចូលទៅខាំវ៉ាន់របស់គាត់ពេលនេះគឺសល់តែមួយក្បាលទេគឺគាត់ខាំនឹងសម្លាប់ឡើងចង់អស់ពីទ្រង់ទៅហើយហើយពេលនេះយើងមិនអាចឲ្យរឿងទាំងអស់នោះកើតឡើងម្ដងទៀតនោះទេយើងនឹងទៅផ្ទះរបស់យាយតយហើយនឹងចាប់គាត់រួចបណ្ដេញគាត់ចេញពីភូមិតែម្ដងពេលហ្នឹងអ្នកភូមិទាំងអស់គ្នាក៏បានស្រែកទាំងអស់គ្នាថាមែនហើយមែនហើយកំឡុងពេលដែលគ្រប់គ្នាកំពុងតែស្រែកនោះពុកឆៃគាត់សាប់តែស្រមើស្រមៃឃើញរឿងរ៉ាវដែលគាត់ធ្លាប់ជួបការកំឡុងពេលដែលគាត់ទៅខែសុរិនគឺគាត់ស្រមៃឃើញនៅរឿងរ៉ាវជាច្រើនដែលពាក់ព័ន្ធជាមួយនឹងរឿងអាបនោះពេលហ្នឹងពុកឈឿនគាត់ក៏បានវាយស្មាធ្វើឲ្យពុកឆៃភ្ញាក់ពេលហ្នឹងពុកឆៃគាត់ក៏បានឈប់គិតអំពីរឿងនោះបន្ទាប់មកពួកគាត់ក៏បាននាំគ្នាទៅដល់ផ្ទះយាយតយរួចក៏បានស្រែកហៅយាយតយឲ្យចុះមកពីលើផ្ទះនៅពេលដែលគ្រប់គ្នាទៅដល់ផ្ទះរបស់យាយតយឃើញថាយាយតយកំពុងតែដេកនៅលើផ្ទះគឺគាត់ដូចជាត្រូវរបួសអញ្ចឹងមិនដឹងថាគាត់ត្រូវរកកំភ្លើងរបស់អ្នកភូមិបាញ់ឬយ៉ាងណានោះទេគឺគាត់ដកដង្ហើមតែកតែកតែប៉ុណ្ណោះសំបីមេភូមិក៏គាត់នៅកន្លែងនឹងដែរហើយកំឡុងពេលដែលយាយតយសម្លឹងមកគ្រប់គ្នានោះមួយសន្ទុះគាត់ក៏បានដាច់ខ្យល់ខូចទៅតែម្ដងពេលនោះកូនស្រីរបស់គាត់គឺយំជាខ្លាំងអ្វីដែលពុកឈឿនគាត់រកមុនគេគឺគាត់រកផ្ទិលទឹកក៏ដូចជារបស់មួយចំនួនដែលនៅក្បែរខ្លួនរបស់យាយតយឃើញថាมันមាននោះទេអញ្ចឹងគាត់រៀងធូរទ្រូងព្រោះថាគាត់ខ្លាចមុននឹងពេលដែលយាយតយគាត់ខូចទៅគាត់ផ្ទេរទីយាយអាបនោះទៅឲ្យកូនស្រីរបស់គាត់ហើយពេលនោះមេភូមិគាត់ក៏បានឃើញថានៅពេលដែលយាយតយខូចនោះគឺมันមានអ្នកណាប្រៅអំពើហឹង្សាអីលើគាត់នោះទេគឺគាត់ខូចទៅដោយឯងឯងដូចនេះគេគិតថាប្រហែលជាគាត់ឈឺដោយសារតែជំងឺហើយចាប់តាំងពីថ្ងៃដែលគាត់ខូចនោះគឺថាកូនស្រីរបស់គាត់ពេលដែលទៅណាមកណាគឺអ្នកភូមិគេលែងស្អប់ទៀតហើយព្រោះគិតថានាងមិនបានស្នងទីយាតអាពីម្ដាយរបស់នាងឡើយហើយកំឡុងពេលដែលលោកពុកទាំង4រួមជាមួយនឹងគ្រូភូមិនៅជុំគ្នាពុកឈឿនក៏បាននិយាយថា
ពួកគាត់មិនទាន់ទាំងរៀបក្បួនក៏ដូចជារៀបយុទ្ធសាស្ត្រដើម្បីចាប់អាបនោះផងឥឡូវអាបនោះត្រូវបានស្លាប់ទៀតតែសម្លាំងហើយដែលកូនស្រីរបស់យាយនោះមិនបានស្នងទីយាតអាពីគាត់បើមិនអញ្ចឹងទេគឺវិវរមិនខានពេលហ្នឹងគ្រូភូមិគាត់ក៏បានសួរទៅពុកឈឿនថានិយាយអញ្ចឹងតើឯងនៅលេងផ្ទះបងប្រហែលថ្ងៃទៀតឯងនៅកាន់តែយូរគឺបងកាន់តែសុខចិត្តព្រោះថាបងដូចជាមិនចង់ឲ្យឯងទៅវិញសោះពុកឈឿនថាមិនអីទេចាំមើលថ្ងៃណាខ្ញុំធុញចាំខ្ញុំទៅពេលនោះពួកគាត់ក៏នាំគ្នាសើចហើយពេលហ្នឹងគ្រូភុំគាត់ក៏បានសួរពុកឈឿននិងលោកពុកទាំងអស់គ្នាថានិយាយអញ្ចឹងតើចង់ចូលព្រៃបាញ់សត្វទេឬអត់ព្រោះថាតាំងពីថ្ងៃដែលពួកគាត់បាយគ្នាមកគឺគ្រូភុំគាត់មិនដែរចូលព្រៃបាញ់សត្វទេនោះទេពុកឈឿនដោយគាត់ចាប់អារម្មណ៍ដែរគាត់ក៏យល់ព្រមហើយគាត់ថាគិតទៅថ្ងៃណាដែរគ្រូភុំថាទៅថ្ងៃស្អែកតែម្ដងទៅប៉ុន្តែគាត់មានកំភ្លើងតែពីរដើមទេគឺកំភ្លើងមួយដើមជារបស់គាត់ចំណែកកំភ្លើងមួយដើមទៀតគឺជារបស់ឪពុកក្មេងគាត់នៅពេលដែលនិយាយត្រូវរើគ្នាស្អែកព្រឹកពូគាត់ក៏បាននាំគ្នាចូលព្រៃពិតមែនគ្រាន់តែថាលើកនេះគឺគាត់មិនទៅកន្លែងណោះដែរទេគឺគាត់ទៅកន្លែងផ្សេងនៅពេលដែលគាត់ដើរទៅដល់មាត់ព្រៃជើងភ្នំគ្រូភុំគាត់ថាចាំបន្តិចគាត់ចូលទៅផ្ទះមិត្តភក្តិរបស់គាត់មួយភ្លែតពុកឈឿនក៏យល់ព្រមបន្ទាប់មកពួកគាត់ក៏នាំគ្នាទៅផ្ទះមិត្តភក្តិរបស់គ្រូភុំនៅពេលដែលទៅដល់ឃើញថាបុរសម្នាក់នោះគឺគាត់នៅផ្ទះនឹងតែម្នាក់ឯងនោះទេគឺគាត់មិនមានប្រពន្ធមិនមានកូននោះឡើយហើយពេលហ្នឹងគ្រូភុំគាត់ក៏បានប្រាប់ថាគាត់ចង់ទៅកន្លែងនេះទៅកន្លែងនោះហើយអញ្ចឹងទៅហើយមិត្តភក្តិរបស់គាត់ក៏បានប្រាប់មកវិញថាអេឯងហ៊ានទៅដែរឯកន្លែងហ្នឹងកន្លែងហ្នឹងល្បីថាមានសត្វសាហាវច្រើនណាស់ភីច្រើនគេមិនសូវជាចូលទៅដល់ទេនៅពេលដែលឯងដើរទៅដល់គឺឯងប្រកាសជាឃើញមកគោលឈើដែលគេបោះចោលទីនោះហើយពុកឆៃពេលនោះគាត់ក៏បានសួរទៅបរិសម្នាក់នោះថាតើសត្វសាហាវយ៉ាងម៉េចទៅបងហើយបកគោលឈើយ៉ាងម៉េចទៅបរិសម្នាក់នោះក៏បានប្រាប់ថាតាមដែលខ្ញុំធ្លាប់ឮគេនិយាយមកគឺនៅកន្លែងនោះមានសត្វដំរីច្រើនណាស់ហើយជាពិសេសគឺប្រភេទសត្វខ្លាគឺប្រភេទសត្វខ្លាដំបងធំធំជាពិសេសគឺសត្វពស់ធំធំនឹងឯងនៅពេលដែលលោកបងទៅដល់លោកបងប្រកាសជាឃើញបង្គោលឈើដែលគេបោះចោលជាជួររបៀបថាគេដំជាបញ្ឈរគឺមួយជួរដូចរបងផ្ទះអញ្ចឹងហើយអ្នកដែលដំបង្គោលឈើនោះគឺជាអ្នកភូមិរបស់យើងនឹងឯងដែលពួកគាត់ធ្លាប់បានចូលទៅដល់ទីនោះពេលហ្នឹងពុកឆៃគាត់ក៏មិនបានមាត់អ្វីដែរពេលនោះពុកឈឿនក៏បាននិយាយថាមិនអីទេបងខ្ញុំចូលចិត្តតែកន្លែងប្រភេទអញ្ចឹងនឹងឯងពេលនោះពួកគាត់ក៏នាំគ្នាសើចនៅពេលដែលរៀបចេញទៅនោះបុរសម្នាក់ហ្នឹងក៏បានសួរមកពុកឈឿនទៀតថាតើលោកបងហ៊ានទៅប៉ុន្មានឬក៏អត់យ៉ាងម៉េចយ៉ាងម៉េចទៅកន្លែងផ្សេងទៅឯបងអាភុំឯងមិនជួយនិយាយខាត់ពួកគាត់កន្លែងនោះគឺគ្រោះថ្នាក់ខ្លាំងណាស់ណាគ្រូភុំក៏បានតបថា
អើមិនអីទេអញក៏ជឿលើសម្ដីរបស់ឯងដែរប៉ុន្តែតើឯងដឹងទេថាអ្នកដែលនៅឈរចំពោះមុខឯងនេះគឺជាអ្នកណាពួកគេសុទ្ធតែជាគ្រូមន្តអាគមដូចនេះគាត់មិនភ័យព្រួយអ្វីឡើយបរិសម្ណែនឹងគ្រាន់តែឮថាជាគ្រូអាគមគាត់ក៏បាននិយាយថាអូតាមពិតជាអ្នកចេះដែរអញ្ចឹងមិនអីទេបើថាជឿជាក់លើសមត្ថភាពខ្លួនឯងហើយក៏ចូលទៅចុះគាត់មិនថាអ្វីឡើយគ្រាន់តែថាប្រយ័ត្នខ្លួនផងពុកឆាយពេលនោះគាត់ក៏បាននិយាយថាអើយគាត់មានទៅចេះស្អីគាត់គ្រាន់តែចេះតិចតួចតែប៉ុណ្ណោះរបៀបថាចេះបញ្ចុះគ្រាប់អាគមអីតែប៉ុណ្ណឹងឯងបរមអ្នកនោះញញឹមតិចៗនឹងបាននិយាយថាធម្មតាទេអ្នកចេះគឺគេដាក់ខ្លួនអញ្ចឹងឯងហើយខ្ញុំជូនពរឲ្យអ្នកទាំងអស់គ្នាធ្វើដំណើរដោយសុវត្ថិភាពណារួចរាល់ពួកគាត់ក៏នាំគ្នាចុះពីលើផ្ទះបរមអ្នកនោះដើម្បីធ្វើដំណើរទៅបន្តនិយាយទៅផ្ទះបរមអ្នកនោះគឺនៅរៀងដីទួលបន្តិចបន្ទាប់មកទើបចុះចំណោតទៅក្រោមហើយក៏មានផ្លូវឡើងទៅខ្ពស់របៀបថាផ្លូវដែលពួកគាត់ដើរនោះវាមិនមែនរៀបស្មើទេវាគឺជាតំបន់ខ្ពង់រាបគឺវាខ្ពស់ទាបខ្ពស់ទាបនៅពេលដែលពួកគាត់ដើរនោះពេលខ្លះក៏បានជួបអ្នកភូមិដែលគេមកពីកាប់ឈើពេលខ្លះក៏បានជួបចាស់ដែលគាត់មកពីកាប់ថ្នាំអីជាដើមហើយពួកគាត់ក៏បានឈរជជែកគ្នាមួយសន្ទុះអីជាដើមរួចទៅពួកគាត់បន្តដំណើរទៅមុខទៀតគ្រាន់តែថាពួកគាត់មិនបានប្រាប់ទីកន្លែងដែលពួកគាត់ចង់ទៅនោះទេខ្លាចនៅពេលដែលគាត់ប្រាប់ទៅអ្នកភូមិទាំងអស់នោះហាមឃាត់មិនឲ្យគាត់ទៅដោយសារកន្លែងនោះវាជាតំបន់គ្រោះថ្នាក់លោកពូគាត់ដើររហូតក៏បានមកដល់ព្រៃរៀងក្រាស់បន្តិចនៅពេលដែលគាត់ចូលទៅមួយសន្ទុះធំក៏បានមកដល់កន្លែងទឹកធ្លាក់ហើយគាត់ថាទឹកធ្លាក់កន្លែងនោះគឺលឺខ្លាំងណាស់ហើយគាត់គឺមកតាមប្រភពសំឡេងហ្នឹងឯងនៅពេលដែលមកដល់គឺពិតជាបានឃើញទឹកធ្លាក់ដ៏ស្រស់ស្អាតបន្ទាប់មកពូគាត់ក៏នាំគ្នាឈប់សម្រាកនៅកន្លែងនោះសិនចំណែកមកវិញគឺទើបតែ9ព្រឹកតែប៉ុណ្ណោះនៅពេលដែលពូគាត់កំពុងតែសម្រាកនោះពូគាត់ក៏បានឮសំឡេងក្មេងសើចពុកឌីក៏បានសួរថាតើអ្នកណាមានឮសំឡេងក្មេងសើចឬអត់ពុកឈឿនថាអើអញឮតើសំបីតែពុកដួងក៏និយាយដូចគ្នាគឺឮសំឡេងក្មេងសើចរបៀបក្មេងវាលេងទឹកអីអញ្ចឹងទៅពេលហ្នឹងពុកឆៃក៏បានប្រាប់ថាឲ្យពួកវាលេងទៅគុំទៅរញ៉េរញ៉ៃកន្លែងវាបន្ទាប់មកគាត់ក៏សួរថាតើមានអ្នកណាយករបស់ហូមមកតាមខ្លួនអត់គ្រូភុំក៏បានតបថាមានតែគឺបាយមហូបដែលខ្ចប់មកពីផ្ទះនឹងឯងគឺពួកគាត់មិនទាន់បានហូបនោះទេពួកឆៃថានឹងហើយយកអានឹងមកគាត់យកទៅដាក់ឲ្យពូវានៅពេលដែលគាត់យកទៅដាក់ហើយគាត់ដើរមកវិញគាត់ក៏បាននិយាយថាមិនអីទេសត្វប្រហែលជាយើងរកស្រួលគ្រាន់តែគាត់និយាយដល់កន្លែងនេះពុកឈឿនក៏សួរថាពូវាជាក្មេងប្រេងគង់វាលមែនបងពួកឆៃថានឹងហើយពូវាជាក្មេងប្រេងគង់វាលខុនរួមជាមួយនឹងគ្រូភុំឆ្ងល់ហើយក៏បានសួរថាតើហេតុអ្វីបានយើងត្រូវដាក់បាយមហូបឲ្យពូវាបែបនេះពុកឆៃថាមានអីយើងចង់ដាក់ក៏បានអត់ក៏បានដែរប៉ុន្តែបើសិនជាយើងចង់បានសត្វស្រួលយើងចង់បានរបស់ប្រៃស្រួលគឺត្រូវតែសោកប៉ាន់ពូវាព្រោះអីពូវាគឺជាអ្នកគ្រប់គ្រងសត្វប្រៃក្រោយជាថែរក្សានៅរបស់ទីនេះមួយចំនួនដូចជាជ្រូកប្រៃឆ្លួយជាដើមន
និយាយទៅធ្លាប់មានរឿងដំណាលច្រើនណាស់ដែលថាពួកក្មេងម្រេងគង់វានេះវាបានទៅដោះលែងអន្ទាក់នៅពេលដែលសត្វទាំងអស់នោះជាប់អន្ទាក់របស់ព្រានព្រៃគឺពួកវានឹងឯងដែលជាអ្នកទៅដោះអន្ទាក់នឹងបន្តមកខុនគេក៏យល់សូម្បីតែគ្រូភូមិក៏គាត់មានការព្យាបាលដែរហើយនេះគឺជាលើកទី1ដែលខុនគេបានឮបន្តមកពួកគាត់ក៏នាំគ្នាហូបបាយដែរនៅសល់នៅពេលដែលហូបបាយរួចហើយក៏ដូចជាលាងខ្លួនលាងអីរួចពួកគាត់ក៏នាំគ្នាដើរបន្តទៅមុខទៀតនៅពេលដែលពួកគាត់ធ្វើដំណើររហូតដល់ម៉ោង1ថ្ងៃត្រង់ពួកគាត់ក៏បានដើរទៅដល់កន្លែងបង្គោលឈើដែលគេបោះជាជួរនោះពុកឆៃក៏បាននិយាយថានេះយើងមកដល់កន្លែងដែលគេហាមឃាត់នឹងហើយឥឡូវខ្ញុំសួរម្ដងទៀតតើយើងគួរដើរថយក្រោយឬក៏ទៅមុខបើសិនជាយើងត្រឡប់ថយក្រោយឬក៏ទៅកន្លែងផ្សេងវាអាចជាកន្លែងដែលព្រានព្រៃភៀសច្រាំងគេចូលទៅបាញ់សត្វអញ្ចឹងវាមិនសូវជាសម្បូរឡើយតែបើសិនជាយើងឆ្លងកាត់កន្លែងនេះគឺអាចនឹងមានសត្វច្រើនដោយសារតែភៀសច្រាំងគេមិនសូវជាចូលទៅឡើយនៅពេលដែលពួកគាត់ឆោកកាត់មួយសន្ទុះពួកគាត់ក៏សម្រេចចិត្តថាទៅមុខតែម្ដងគ្រាន់តែពួកគាត់ឆ្លងកាត់ពីកន្លែងមង្គលនោះមិនបានប្រមាណផងក៏ប្រទះឃើញផ្ទះដែលគេបោះបង់ចោលគឺជាផ្ទះខ្ទមនិងផ្ទះឈើមួយចំនួនមិនដឹងថាហេតុអ្វីបានជាពួកគេបោះបង់ចោលនោះទេអាចមកពីសត្វសាហាវឬមួយក៏ជំងឺឆ្លងអីជាដើមនៅពេលដែលពួកគាត់ដើរកាត់កន្លែងនោះពុកដួងបាននិយាយថាគាត់មានអារម្មណ៍ដូចជាមានមនុស្សកំពុងតែឈរសម្លឹងមកប៉ុន្តែពុកឈឿនថាគ្មានអ្នកណាទេក្រៅពីម្ចាស់ផ្ទះទាំងដែរពួកគាត់ដឹងហើយថាកន្លែងនេះគឺជាផ្ទះដែលគេបោះបង់ចោលប៉ុន្តែពួកគាត់ធ្វើជាមិនដឹងមិនឮហើយក៏ចេះតែដើរទៅមុខបើសិនជាពួកគាត់នៅរញ៉េរញ៉ៃកន្លែងនេះខ្លាចពួកគាត់ខាតពេលទៅបាញ់សត្វព្រោះថាដូចបងប្អូនបានដឹងហើយបើសិនជាគាត់នៅរវីរវល់កន្លែងនេះគឺពពួកខ្មោចព្រាយបិសាចដែលវាយាមផ្ទះនោះគឺវានៅមកឆាឆៅគាត់មិនខានហើយពពួកខ្មោចអស់ទាំងនឹងស្រួលទេបើសិនជាយើងមិនទៅធ្វើឲ្យវាវាក៏មិនមកធ្វើឲ្យយើងដែរលោនៅពេលដែលពួកគាត់ដើរមកផុតពួកដួងគាត់ក៏លែងមានអារម្មណ៍ថាមានមនុស្សមកឈរសម្លឹងមើលគាត់អីចឹងទៅពួកគាត់ក៏នាំគ្នាធ្វើដំណើរទៅបន្តនៅពេលដែលពួកគាត់ដើរមករៀងជ្រៅមែនទែនក៏បានឃើញមានចំណោតថ្មមួយរៀងចុះទៅក្រោមពួកគាត់ក៏សម្រេចចិត្តថានៅកន្លែងនេះហើយមិនចាំបាច់ធ្វើធ្នាក់នោះទេនៅពេលដែលពួកគាត់ឈរសម្លឹងពីលើនេះទៅគឺឃើញសត្វជាច្រើនកំពុងតែនៅខាងក្រោមដូចជាជ្រូកព្រៃឆ្លុះសត្វក្តាន់និងសត្វមួយចំនួនទៀតកំពុងតែស៊ីផ្លែឈើដែលបានជ្រុះក៏ដូចជាស៊ីនៅដីច្រាបឲ្យជាដើមព្រោះថានៅកន្លែងនោះក៏មានដីដំបូកមួយដែរហើយពុកឈឿនក៏សន្មតថាប្រហែលជាដីច្រាបហើយមើលទៅពេលដែលគាត់ឈរមើលមួយសន្ទុះក៏ស្រាប់តែឃើញហ្វូងដំរីដើរកាត់នៅខាងក្រោមនឹងហើយសត្វដទៃទៀតវាក៏នាំគ្នាផ្អើលអញ្ចឹងតាបានជាអ្នកភូមិគេហាមឃាត់ដោយសារតែនៅកន្លែងនេះមានសត្វកាចសាហាវច្រើនមែនThank you.
េលដែលពូគាត់កំពុងតែសម្រាកនៅលើថ្មដ៏ខ្ពស់នោះខុនគេក៏បាននិយាយថានៅកន្លែងនេះស្អាតណាស់ពុកតាមើលពេលយប់ប្រហែលជាសម្បូរសត្វហើយតែពុកឆៃគាត់ក៏បានតបទៅវិញថាកូនឯងចំណាំមើលកន្លែងណាដែលស្រស់ស្អាតបែបនេះហើយវាជាតំបន់ព្រៃជ្រៅពេលដែលកូនឃើញអញ្ចឹងវាគ្រាន់តែជាមួយផ្នែកទីប៉ុន្តែនៅពេលយប់វានឹងបដូរសឹងតែទាំងស្រុងតែម្ដងឧបមាថាកន្លែងនេះគឺជាកន្លែងដែលសម្បូរសត្វពេលយប់កន្លែងហ្នឹងពពុះអមនុស្សក៏សម្បូរដែរណាកូនពេលហ្នឹងខុនគេក៏យល់ហើយគេក៏បានសួរទៅពុករបស់គេបន្តថាអញ្ចឹងវាមិនមានអាជើង4ទេពុកពុកឆៃគាត់ក៏សម្លឹងមើលមកគ្រប់គ្នាសូម្បីតែពុកដួងក៏គាត់សម្លឹងមើលមកដែរពុកឆៃថាអាហ្នឹងប្រហែលជាមានហើយកូនព្រោះថានៅកន្លែងនេះវាមានដីច្រាបច្បាស់ណាស់ប្រភេទសត្វអស់ទាំងហ្នឹងគឺវាច្បាស់ជាមកហើយពេលដែលគេកំពុងតែអង្គុយជជែកគ្នានោះនៅពេលដែលសម្លឹងទៅពុកឈឿនគឺឃើញគាត់កំពុងតែអង្គុយម្នាក់ឯងពុកឌីក៏បានដើរទៅសួរមិត្តរបស់គាត់ថាហើយកំពុងធ្វើអីណាឈឿនពុកឈឿនថាអញកំពុងតែលាងក្របអាគមក៏ដូចជាបញ្ចុះនៅអាគមចូលទៅក្នុងក្របដោយសារតែអញខ្លាចយប់មានរបស់អស់ទាំងនោះវាមកគ្រាន់តែពុកឌីស្ដាប់ចប់គាត់ថាអូយឯងនិយាយអញ្ចឹងអញព្រឺក្បាលបាត់ទៀតហើយតែបើតាមអញគិតយប់នេះប្រហែលជាមិនសូវជាមានសត្វកាចាហើយទេពុកឈឿនពេលនោះក៏កសោចយ៉ាងម៉េចនិយាយថាហើយចាំតែមើលទៅបើសម្លឹងមើលទៅពុកឆៃវិញគាត់ក៏បានងើបដើរទៅនេះទៅនោះគឺគាត់ដើរសម្លឹងមើលឆ្វេងមើលស្ដាំនិងមើលទៅក្រោមជាពិសេសគាត់បានសម្លឹងមើលទៅលើដើមឈើមួយដើមដែលរៀងធំដែរគឺវាដោះនៅលើថ្មនឹងឯងហើយម្លប់របស់វាគឺបានជះមកដល់កន្លែងដែលពូគាត់អង្គុយនៅពេលដែលពុកឆៃគាត់ដើរមកវិញគាត់ក៏បានប្រាប់ទៅគ្រប់គ្នាថាអ្វីដែលខ្ញុំគិតគឺមិនខុសនោះទេកន្លែងនេះគឺដូចអ្នកភូមិនិយាយណាស់បងប្អូនទាំងអស់គ្នាឃើញនៅកន្លែងនេះសត្វតែសត្វអញ្ចឹងទេពេលយប់ប្រភេទអាមនុស្សក៏ច្រើនដែរតាមដែលខ្ញុំឈរសម្លឹងពីកន្លែងនេះទៅខាងក្រោមបងឯងសាកមើលទៅចំណុចនោះទៅហើយបងឯងសាកប្រើនៅភ្នែកអាគមមើលទៅគឺដឹងហើយគឺគាត់បានឃើញផ្សែងខ្មៅរសាត់រណ្ដែតហោះជុំវិញវាគឺជាដួងព្រលឹងរបស់ពពុះខ្មោចព្រៃដែលវារស់នៅក្នុងព្រៃនឹងឯងតែមិនអីទេយើងគ្រាន់តែចងសីមានៅកន្លែងដែលយើងនៅហើយប្រើនិមន្តគេថាបបាំងភ្នែកទៅពពុះព្រៃបិសាចទាំងអស់នោះមើលយើងមិនឃើញនោះទេហើយបើសិនជាយើងបាញ់សត្វគឺត្រូវបាញ់កណ្ដាលយប់មិនត្រូវបាញ់ចិត្តភ្លឺឡើយពូគាត់នៅពេលដែលស្ដាប់ពុកឆៃនិយាយបែបនេះហើយពូគាត់ក៏មិនបានសួរនាំអ្វីដែរព្រោះដឹងថាពុកឆៃគាត់មិនដែលនិយាយលេងហើយពេលដែលគាត់ប្រាប់ថាឲ្យបាញ់សត្វកណ្ដាលយប់នេះវាប្រហែលជាមានហេតុផលរបស់គាត់ហើយលោកនៅពេលយប់ចូលមកដល់នៅពេលដែលម៉ោង 6-7 យប់ឃើញថាសត្វនៅធម្មតាទេគឺមិនទាន់ប្រែប្រួលស្ថានភាពអ្វីឡើយតែលុះចូលដល់ម៉ោង9យប់ដល់ម៉ោង10យប់សត្វព្រៃក៏ចាប់ផ្ដើមទៅបាត់ម្ដងមួយម្ដងមួយកន្លែងនៅខាងក្រោមក៏ស្រាប់តែស្ងាត់តែម្ដងគឺស្ងាត់សូម្បីតែសត្វមួយក្បាលក៏គ្មានមកស៊ីដីច្រើននោះដែរវាពិតជាចម្លែកមែនទែន
ចំណែកកន្លែងដែលពួកគាត់នៅគឺពុកឆៃរួមជាមួយពុកឈឿនគឺគាត់ចងសីមាតាំងពីល្ងាចរួមជាមួយនឹងការប្រើនមុនគេថាបបាំងភ្នែកគឺប្រភេទខ្មោចព្រាយបិសាចទាំងអស់នោះមិនអាចមើលគាត់ឃើញនោះទេប៉ុន្តែបើសត្វធម្មតាគឺអាចមើលឃើញលោកចូលដល់ម៉ោង11យប់ក៏ស្រាប់តែឮសំឡេងឆ្កែព្រៃលូគឺពិតជាចម្លែកណាស់បងប្អូនសាកសម័យទៅគឺព្រឺក្បាលខ្លាំងមែនទែននៅកណ្ដាលព្រៃស្រាប់តែមានឆ្កែលូបែបនេះវាមិនមែនជារឿងលេងសើចនោះឡើយច្បាស់ជាវាបានឃើញនៅសភាវៈអ្វីមិនខានបានមួយសន្ទុះកំឡុងពេលដែលពូគាត់កំពុងតែនិយាយគ្នាពុកឌីក៏បានចាប់ដៃពុកឈឿនយ៉ាងជាប់គឺរបៀបចាប់ណែនគឺចាប់របៀបខ្លាចអ្វីម្យ៉ាងនៅពេលដែលគាត់សួរថាថៃពេលនោះពុកឌីគាត់ក៏បានចងល់ទៅក្រោមបងប្អូនដឹងថាគាត់ឃើញអ្វីទេគឺគាត់បានឃើញដំរីខ្មៅមួយក្បាលភ្នែករបស់វាឡើងក្រហមគឺវាបានដើរសំដៅមកកន្លែងដីច្រាបនោះមួយសន្ទុះវាក៏បានក្រឡាខ្លួនคล้ายទៅជាមនុស្សប្រុសម្នាក់សក់របស់គេវែងហើយភ្នែករបស់គេឡើងក្រហមគឺពិតជាគួរឲ្យខ្លាចខ្លាំងណាស់ពេលនោះពុកឈឿនក៏បាននិយាយថាអើយអាក្ដីហើយប្រឡែងដៃអីបន្តិចទៅឈឺណាពេលនោះពុកឌីក៏បានប្រឡែងហើយបាននិយាយថាអើយអញសុំទោសផងអញភ័យពេកហ្នឹងណាពេលនោះពុកឈឿនក៏បានសួរទៅពុកឆៃថាឥឡូវយើងគួរធ្វើយ៉ាងម៉េចទៅបងពុកឆៃថាមានអីយើងចាំមើលសិនទៅក្រែងលោវាស៊ីដីច្រាបហើយវាទៅវិញអីអញ្ចឹងទៅពេលនោះពូគាត់ក៏នាំគ្នានៅចាំមើលបន្តហើយសយអីពេលហ្នឹងខុនគេក៏បានក្រដាស់ដោយសារតែគេផ្ដាសាយពេលហ្នឹងគឺគេបានយកដៃខ្ទប់ដែរប៉ុន្តែសំឡេងនោះក៏បានឮទៅដល់ខាងក្រោមធ្វើឲ្យបរោះភ្នែកក្រហមអ្នកនោះគេក៏បានសម្លឹងមកខាងលើរួចវាហាក់ដូចជាដឹងថាមានមនុស្សនៅខាងលើហ្នឹងអញ្ចឹងវាពេលហ្នឹងក៏បានក្រឡាខ្លួនខ្លាចជាសត្វដំរីវិញគឺក្រឡាខ្លួនខ្លាចជាសត្វដំរីមួយយ៉ាងធំគឺធំជាងអាដំរីមួយក្បាលដែលគាត់បានឃើញអំបាញ់មិញទៅទៀតបន្តមកវាក៏បានសម្លឹងរកផ្លូវឡើងតែថាគ្មានផ្លូវឡើងមកនោះទេបើសិនជាវាចង់ឡើងគឺតរតែវាដើរទៅឆ្ងាយទៀតទើបឲ្យឡើងមកដល់ពេលហ្នឹងវាក៏បានក្រឡាខ្លួនខ្លាចជាមនុស្សវិញគ្រាន់តែថាក្បាលរបស់វាគឺជាសត្វដំរីហើយមានសក់វែងទៀតផងពេលនោះវាក៏បានអណ្ដែតខ្លួនឡើងលើគឺវាបានហោះសំកាំងនៅពេលដែលវាហោះឡើងមកដល់វាក៏មិនទាន់ឃើញពួកគាត់ដែរដោយសារតែពុកឈឿនពុកឆៃគាត់បានប្រើនមន្តគាថាបំបាំងភ្នែកបន្ទាប់មកវាក៏បានលើកដៃប្រណម្យតាមមើលព្រាយដំរីនេះវាក៏ចេះនមន្តអាគមដែរនៅពេលដែលវាសោតមួយសន្ទុះវាក៏អាចមើលឃើញពួកគាត់គ្រាន់តែឃើញពួកគាត់ភ្លាមវាក៏ចាប់ផ្ដើមសោតយ៉ាងគួរឲ្យខ្លាចគាត់ថាដំរីនេះតាមមើលវាចេះមន្តអាគមខ្លាំងណាស់ទើបវាអាចបំបែកនមន្តអាគមរបស់ពុកឆៃនិងពុកឈឿនបានពេលហ្នឹងមិនដឹងថាវាសោតអ្វីទេដៃរបស់វាក៏សាប់តែមានអណ្ដាតភ្លើងឆេះឡើងហើយវាក៏បានគប់មកខាងមុខភ្លើងនោះក៏បានហោះសំដៅមកកាន់ពូគាត់ប៉ុន្តែ
ភ្លើងនោះគឺមិនអាចហោះចូលមកក្នុងខ្សែសីមាបានទេរបៀបថាហោះមកចុះដល់ពួកគាត់ដូចជាមានរនាំងគ្របពីលើអញ្ចឹងមានន័យថាពុកឆៃគឺគាត់បានគិតគូរដិតដល់ណាគាត់ដឹងថាបើសិនជាគេធ្វើអីគាត់នៅខាងក្រោមមិនបានគឺច្បាស់ជាវាមកធ្វើខាងលើអញ្ចឹងគឺគាត់ការពារទុកជាមុនបន្ទាប់មកគ្រូភុំរួមជាមួយពុកឈឿនក៏បានលើកកំភ្លើងបាញ់វាតែម្ដងគឺថាបាញ់វាឡើងសោះខ្លួននៅពេលដែលវាត្រូវមួយគ្រាប់វាចាប់ផ្ដើមថយទៅក្រោយម្ដងបន្តិចម្ដងបន្តិចរហូតវាធ្លាក់ទៅខាងក្រោមវិញនៅពេលដែលវាធ្លាក់ទៅខាងក្រោមវិញវាពិតជាខឹងសម្បាខ្លាំងណាស់លើកនេះគឺវាឡើងហោះមកទៀតហើយគឺវាបានតោងកន្លែងវល់ដែលជាចំណោតចុះក្រោមនោះឡើងមកខាងលើរបៀបថាគឺឡើងមកទាំងកំហឹងហើយភ្នែករបស់វាឡើងក្រហមពុកឈឿនឃើញមិនស្រួលគាត់ក៏បានបាញ់ទៅលើនោះទៅប៉ុន្តែបាញ់វាមិនត្រូវនោះទេគឺវាកិច្ចរហូតហើយនេះគឺជាលើកទី1ហើយដែលគាត់ឃើញសភាវៈបែបហ្នឹងតែពេលហ្នឹងមិនដឹងថាជាសំណាងគ្រូភូមិឬយ៉ាងណាទេគាត់ក៏បានបាញ់ត្រូវប្រម៉ោយរបស់វាក៏បានធ្វើឲ្យវាធ្លាក់ទៅក្រោមនៅពេលដែលវាធ្លាក់ទៅក្រោមវាក៏ស្រាប់តែរលាយបាត់តែម្ដងមានន័យថាវាមិនមែនជាព្រីដំរីធម្មតានោះទេវាគឺជាប្រលឹងរបស់ព្រីដំរីគឺវាមិនមានរូបកាយច្បាស់លាស់នោះទេក្រោយពេលដែលព្រាយដំរីនោះវារលីបាត់ក៏សាប់តែមានសត្វសាហាវសាហាវជាច្រើនបានបង្ហាញខ្លួនប៉ុន្តែគ្រាន់តែថាពួកវាមិនបានមើលឃើញគាត់នោះទេដោយសារតែគាត់បានប្រើនៅបាលីមុនគេថាបំបាំងភ្នែកម្ដងទៀតលុះរហូតដល់ពេលកណ្ដាលយប់ទើបពួកគាត់បាញ់បានសត្វឆ្លូសមួយក្បាលនិងជ្រូកព្រៃមួយក្បាលបន្ទាប់មកពួកគាត់ក៏នាំគ្នាចូលគេងទៅដោយសារតែគិតថាបានសត្វពីរក្បាលទៅហើយមិនចង់បានអ្វីច្រើនទៀតនោះទេហើយមែនពេលដែលសត្វពីរក្បាលនោះងាប់ឃើញថាมันមានសត្វសាហាវអ្វីផ្សេងចូលមកហៃស៊ីនោះឡើយដោយសារតែមានក្មេងៗវាយាមនៅខាងក្រោមគឺក្មេងម្រេងគង់វាដែលពុកឆៃដាក់បាយអាស៊ីនឹងឯងលុះនៅពេលព្រឹកពួកគាត់ក៏នាំគ្នារកផ្លូវចុះទៅខាងក្រោមដើម្បីយកសត្វឆ្លូសនិងជ្រូកព្រៃមួយក្បាលនោះយកមកផ្ទះរបស់គ្រូភុំគាត់ថាទម្រាំរកផ្លូវចុះទៅខាងក្រោមឃើញគឺពិបាកណាស់ឡើងចូលមួយម៉ោងជាងទៅហើយបន្ទាប់មកពួកគាត់ក៏នាំគ្នាវិលត្រឡប់មកភូមិវិញហើយនៅពេលដែលគាត់ឆ្លងកាត់ផ្ទះរបស់មិត្តភ័ក្តិរបស់គ្រូភុំគាត់ក៏បានកាត់សាច់ផ្លូវជ្រូកព្រៃមួយក្បាលឲ្យទៅកាន់គេផងដែរហើយគេពិតជាសប្បាយចិត្តណាស់នៅពេលដែលឃើញពួកគាត់ត្រឡប់មកវិញដោយសុវត្ថិភាពបែបនេះហើយពេលហ្នឹងពុកឌីក៏បាននិយាយរឿងរ៉ាវដល់ព្រឹកក្បាលប្រាប់ទៅកាន់គេហើយគេអង្គុយស្ដាប់ឡើងចំហមាត់តែម្ដងគេថានឹងហើយតាមពិតទៅព្រីដំរីនឹងអ្នកភូមិដែលគេទៅរករបស់ព្រៃក៏គេធ្លាប់ឃើញដែរហើយឮថាព្រីដំរីនឹងធ្លាប់បានយកជីវិតព្រៀនព្រៃពីរអ្នកមកហើយហើយមិនដឹងថាពីមុនវាធ្លាប់យកជីវិតអ្នកណាខ្លះនោះទីនៅពេលដែលជជែកគ្នាចប់ពូគាត់ក៏នាំគ្នាបន្តមកផ្ទះរបស់គ្រូភូមិហើយពីមួយថ្ងៃទៅមួយថ្ងៃពូគាត់នៅស្នាក់នៅផ្ទះនឹងឯងរបៀបថាគាត់នៅជួយធ្វើឆ្នាំងធម្មតាគឺគាត់នៅឡើងមួយខែពីរខែជាងឯនោះនិយាយទៅគាត់នៅឡើងប្រពន្ធកូនផ្ជាសម្បត្តិមករៀងខ្លួនគឺប្រពន្ធពុកដួងនិងពុកឈឿនផ្ជាមកថានៅយូរអីអញ្ចឹងទៅ
ពេលហ្នឹងពួកគាត់ក៏ផ្ញើសម្បត្តិទៅវិញប្រាប់ថាចិត្តដល់ថ្ងៃត្រឡប់ទៅវិញហើយនិយាយទៅមានតែពុកឆៃទេដែលគាត់ស្រួលជាងគេគឺគាត់គ្មានប្រពន្ធដូចនេះគ្មានអ្នកតាមឡើយលោកមិនយូរប៉ុន្មានអ្នកធ្វើឆ្នាំងដែលនៅផ្ទះរបស់គ្រូភូមិនោះគាត់ក៏បាននិយាយថាគឺអ្នកភូមិចាប់ផ្ដើមល្បីទៀតហើយថានៅក្នុងភូមិមានភ្លើងមានអីហោះរបៀបថាភ្លើងដូចជាភ្លើងអាបរបស់យាយតយអញ្ចឹងមកដល់ត្រឹមនេះទើបពូគាត់នាំគ្នាភ្ញាក់ខ្លួនថាប្រហែលជានាងមុំដែលជាកូនរបស់យាយតយនោះគឺបានស្នងអាពីម្ដាយទៅហើយអញ្ចឹងមិនដឹងថាគួរធ្វើយ៉ាងម៉េចទេនៅពេលថ្ងៃដែលយាយតយគាត់ខូចនោះទោះបីជាពុកឈឿនគាត់មិនសម្លឹងឃើញកៅទឹកកៅអីក៏ដោយប៉ុន្តែប្រហែលជាគេមានវិធីដើម្បីឲ្យស្នងផ្សេងពេលហ្នឹងអ៊ំស្រីម្នាក់ដែលធ្វើការនៅផ្ទះរបស់គ្រូភូមិក៏បាននិយាយមកពុកឈឿនម្ដងទៀតថាឲ្យជួយនាងផងនិយាយទៅទឹកចិត្តរបស់អ៊ំស្រីម្នាក់នោះពិតជាល្អខ្លាំងណាស់ទោះបីដឹងថានាងមុំខ្លាចជាអាបក៏ដោយក៏គាត់នៅតែរាប់អាននាងដែរពុកឈឿនពុកដួងដោយមិនដឹងធ្វើយ៉ាងណាពេលហ្នឹងគាត់ក៏បានដើរទៅផ្ទះរបស់នាងមុំជាមួយនឹងគ្រូភូមិនៅពេលដែលដើរទៅដល់គឺពិតជាព្រឺក្បាលខ្លាំងណាស់បងប្អូននឹងថានាងកំពុងតែធ្វើអ្វីទេគឺនាងកំពុងតែស៊ីសាច់ឆៅនៅលើផ្ទះហើយថែមទាំងកំពុងតែធ្វើពិធីដោយមានក្អមស្អីមិនដឹងទេនៅក្រោមជើងហើយនាងកំពុងតែស្មាទោសគឺបត់ជើងតូចចូលក្អមនោះមិនដឹងថានាងកំពុងតែធ្វើអ្វីឡើយនៅពេលដែលឃើញមានមនុស្សមកតាមតនបែបនេះនាងពិតជាភ័យខ្លាំងណាស់មិនដឹងថាគួរធ្វើយ៉ាងម៉េចនោះទេនាងក៏បានលើកដៃសំពះពួកគាត់ថាកុំធ្វើបាបនាងអីនាងដឹងខុសហើយហើយនាងមិនចង់ធ្វើបែបនេះនោះទេគឺវិញ្ញាណដែលនៅក្នុងខ្លួនរបស់នាងបញ្ជាឲ្យនាងធ្វើពេលហ្នឹងពួកគាត់ដែលបានឃើញនោះក៏មិនបានស្រែកផ្អើលឆោឡោឲ្យអ្នកភូមិអីបានដឹងដែរគឺគាត់បាននិយាយថាមិនអីទេពូយល់អំពីរឿងនេះពុកឈឿនបានបន្តថាក្មួយឆាប់ចេញពីភូមិនេះទៅបើសិនជាក្មួយនៅបន្តទៀតវាសនារបស់ក្មួយមិនខុសពីម្ដាយរបស់ក្មួយឡើយពេលហ្នឹងនាងដោយដឹងថាពូគាត់ចង់ជួយនាងដែរនាងក៏បានលើកដៃសំពះពូគាត់ហើយក៏បាននិយាយថាមិនអីទេយប់នេះនាងនឹងចាកចេញពីភូមិនឹងទៅរស់នៅកន្លែងឆ្ងាយហើយមិនវិលមកក្នុងភូមិនេះទៀតឡើយគ្រាន់តែនាងនិយាយបានត្រឹមនេះពុកឆៃក៏ស្រាប់តែសម្រក់ទឹកភ្នែកនិយាយទៅពុកឆៃនៅពេលដែលគាត់ឃើញហេតុការណ៍បែបនេះគឺស្រដៀងនឹងរឿងដែលគាត់ធ្លាប់ជួបកាលពីនៅស្រុកសូរិនហើយគាត់ពិតជានឹកម្នាក់នោះណាគឺដល់ថ្នាក់គាត់ស្រោតទឹកភ្នែកឲ្យលោកពុកទាំង3បានឃើញពុកឈឿនពុកដួងដល់យល់ការគាត់ដឹងថាពុកឆៃកំពុងតែគិតអំពីរឿងអ្វីហើយគាត់ក៏បានលួងលោមពុកឆៃថាជប់ពិបាកចិត្តទៅហើយគាត់ក៏បាននាំពុកឆៃចេញពីកន្លែងនោះដើម្បីកុំឲ្យគាត់ពិបាកចិត្តពេកហើយចាប់តាំងពីថ្ងៃនោះមកគឺនាងបានចាកចេញពីភូមិនឹងពិតមែនមិនដឹងថានាងទៅរស់នៅកន្លែងណានោះទេហើយរឿងដែលថាមានភ្លើងមានអីហោះនៅក្នុងភូមិនោះក៏ចាប់ផ្ដើមស្ងាត់ចំណែកផ្ទះ
របស់យាយតយរួមជាមួយនឹងស្រីមុំនោះក៏ត្រូវបានទុកចោលហើយរឿងរបស់យើងក៏ចប់ត្រឹមនេះសូមអភ័យទោសចំពោះពាក្យពេចន៍ខុសឆ្គងនៅក្នុងអត្ថបទសូមអគុណនិងសូមជម្រាបលា